ជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទ Lexus RX 330បាទមកដល់ថ្មីខ្ចីញញមួយគ្រឿងទៀតហើយបាទអ៊ំពូមីងបាទឆ្នាំ2004បាទប៉ុង1 half full បាទសកាម៉ៃផ្លាកលេខភ្នំពេញ 2BD បាទបងអូនកាត់ពីម្ចាស់ដើមទី1ផ្ទាល់បាទសម្រាប់ Lexus មួយគ្រឿងនេះបាទថ្មីណាស់អ៊ំពូមីងណាជាប្រភេទរថយន្តនៅខាងបងអូននេះចំឲ្យស្រេចអ៊ំពូមីងជឿទៅប្រើតែម្ដងបាទ អ៊ីណុកមកជុំរថយន្តហើយស្រេចបាទ UV ការពារកម្ដៅថ្ងៃក៏បានអត់ហើយសបកខោថ្មីថ្មីផ្លាកលេខផ្លាកអីក៏វែងជួក៏ហើយស្រេចបាទសូមអ៊ំពូមីងមកទស្សនាវីដេអូខ្លីមកជុំជាមួយបងប្អូនដូចតទៅបាទសម្រាប់ពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្តឆ្ងាយនានាពិបាកនឹងធ្វើការឡើងមកអាចទស្សនាវីដេអូខ្លីសង្ខេបបាទពេញចិត្តអាចឡើងមកដល់ទីតាំងបងប្អូនបាទចំណែកឯទីតាំងផងដែរនៅរាជធានីភ្នំពេញបាទតាមបណ្ដោយផ្លូវ2004អ៊ំពូមីងចង់ទិញដាច់វាយដូរបោះរំលោះអាចតំណតំណងបងប្អូនបាននៅលេខទូរស័ព្ទខាងលើឬអាច chat ទៅ page បងប្អូនផ្ទាល់បាទឬអាចសាកសួរព័ត៌មានលម្អិតក្នុង Telegram លេខទូរស័ព្ទទាំង3ប្រព័ន្ធបាទថ្មីណាស់អ៊ំពូមីងណាឆ្វេងស្ដាំមុខក្រោយកន្លុកលៀតបាតក្រោមគឺថ្មីបាទបងប្អូនកាត់ពីម្ចាស់ដើមទី1ផ្ទាល់តែម្ដងឡាននេះបាទថ្មីណាស់អ៊ំពូមីងសាច់ដែកស្ងួតបាទទឹកណាំស៊ីន90%បាទមានជួសតិចតួចជួសលើសាច់ដែកបាទឯកសារគ្រប់អ៊ំពូមីងចឹងសម្រាប់អ៊ំពូមីង កំពុងតែស្វែងរកបាទប្រភេទ3រសាមបាទអាចមកមើលមកគ្រឿងនេះបានបាទគឺធានាជូនឡានស្អាតសំណុំហើយជិះស្រួលបាទម៉ាស៊ីនជើងក្រោមឲ្យហាប់ណែនល្អបាទអត់មានប្រវត្តិប្រពាក់គេរត់តាក់ស៊ីដឹកភ្ញៀវដឹកអីទេបាទគឺគាត់អ្នកប្រើផ្ទាល់បាទកាត់ពីអ្នកប្រើផ្ទាល់ហើយម្ចាស់ដើមទៀតបាទថ្មីណាស់បាទសូមអវ៉ាយអារម្មណ៍អ៊ំពូមីងណាមកទស្សនាផ្នែកខាងក្នុងនៃរថយន្តជាមួយប្អូនបាទក្នុងលឿងបាទពុកស្បែកជាងស្បែកបាទកម្រាលខាងប្អូនបំពាក់នៅ VIP ឲ្យស្រេចបាទ ថ្មីណាស់អ៊ំពូមីងបាទសំណុំបាឡានេះជីស្រួលណាស់បាទពុកស្បែកស៊ីនបាទចង់អ៊ំពូមីងចង់ទិញដាច់ចង់វាយដូរបោះរំលោះអាចសាកសួរបងបានបាទចង់វាយដូក៏បាន ចង់ទិញដាច់ក៏បាន ចង់រំលោះក៏បានបាទសហការជាមួយដៃគូសហការធនាគារបាទចំណែកទីតាំងបងអូននៅរាជធានីភ្នំពេញតាមបណ្ដោយផ្លូវ2004បាទ សូមបង្ហាញផ្នែកគូតក្រោយឲ្យអង្គពូមីងទស្សនាដែរបាទស្មាក្រោយបាទខ្ចៅដបោខ្ចៅឲ្យអត់មានដោះរុះរើដូរដបោដូរអីទេបាទគឺសនំបាទក្លុកលៀតដូចក្នុងវីដេអូបងប្អូនបង្ហាញបាទចឹងតាបងប្អូនតាមបណ្ដាខេត្តអីអាចទស្សនាវីដេអូសង្ខេបបាទពេញចិត្តអាចឡើងមកដល់ទីតាំងបងប្អូនបាទចង់ទិញដាច់ចៃចង់វាយដូរបោះរំលោះឲ្យយើងអាចសិក្សាយើងអាចពិភាក្សាគ្នាបានបាទថ្មីបាទ សូមអវ៉ាយអារម្មណ៍បងប្អូនមីងណាទស្សនាផ្នែកឡុកម៉ាស៊ីនម្ដងបាទផ្នែកឡុកម៉ាស៊ីនណាបងប្អូនមីងបាទបាទផ្នែកខាងមុខបាទស្គុតស៊ីនស្គុតអីនៅទាំងអស់ស្គុតធ្នឹមបាទនៅទាំងសងខាងបាទកលៀតស្អាតបាទដុំអេសដុំអីនៅខ្ចីញញបាទស្គុតស៊ីនធ្នឹមសងខាងនៅទាំងអស់បាទ បាទចុងក្រោយសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងតែក្រមទ្រឃ្លាំងបងប្អូនកន្លងមកបាទពេញចិត្ត OX 330មួយគ្រឿងនេះអាចឡើងមកដល់ទីតាំងបងប្អូនបាទចង់ទិញដាច់ចង់វាយដូរចង់បោះរំលោះអាចតំណែងបងប្អូនបានបាទសូមអរគុណសូមជម្រាបលាបាទ។